ត្រាក់ទ័រ Kubota 023បាទបាទចំណែកត្រាក់ទ័រហ្នឹងបាទគឺម្ចាស់បាទឲ្យខ្ញុំធ្វើវីដេអូបាទថត live ជូនគាត់តែម្ដងបាទដោយសារតែគាត់ចង់ដាក់លក់វិញណាបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអាចទស្សនាមើលជាមួយខ្ញុំបានបាទហើយបញ្ជាក់ជូនទៅលើផ្នែកម៉ាស៊ីនណាបាទម៉ាស៊ីនគឺនៅសនំនៅស៊ីនណាបងប្អូនណាបាទម៉ាស៊ីនម្ចាស់គឺបានបញ្ជាក់ហើយថានៅសនំនៅស៊ីនបាទអត់មានដោះមានរើបាទមួយទៀតគឺចកេះបងប្អូនណាចកេះឌីសអីនៅមិនទាន់ដោះទេបងប្អូនមិនទាន់កាត់ទេបាទនៅស្អាតបាទហើយមួយទៀតគឺទឹកថ្នាំគឺនៅស្អាតសមរម្យបាទមួយជុំតែម្ដងបងប្អូនណាបាទនេះហើយចំណែកកង់គឺនៅកង់ស្អាត4គ្រាប់បងប្អូនណាមកក្រោយបាទគឺនៅកង់បវេស៊ីនតែម្ដងបាទគឺអត់ទាន់មានដោះទេកង់បងប្អូនបាទហើយមួយទៀតចំណែកឧបករណ៍បាទឧបករណ៍គឺមានអង្គលផាលបាទ6បាទរួមជាមួយនឹងអង្គប់បងប្អូនណាអង្គប់បាទអង្គប់ធានាថាស្អាតបងប្អូនណាបាទអង្គប់បាទហើយមួយទៀតចំណែកបាទប្រអប់លេខខាងក្រោយបាទគឺនៅស្អាតបងប្អូនណាបាទនៅស៊ីនបាទហើយចុងដុំក្រោយក៏អត់មានជ្រាបមានសើមដែរបងប្អូនណាគឺបញ្ជាក់ថាគឺនៅស្ងួតស្អាតបងប្អូនបាទហើយផ្នែកខាងក្រោយគឺនៅប៉ុណ្ណេះបាទនៅស្អាតណាបាទបាទដោយសារតែម្ចាស់គាត់បាទប្រើដីធ្វើស្រូវប្រាំងដែរអញ្ចឹងគឺវាមាននៅស្នឹមនៅអីជាប់ខ្លះអញ្ចឹងណាបងប្អូនណាបាទតែអត្រាគឺនៅស្អាតណាបងប្អូនបាទបាទនេះបាទវានៅសនំស្អាតបងប្អូនបាទបាទចំណែកបាទប៉ុងមុខបាទធានាថានៅស្អាតហើយរត់គឺស្អាតអត់ទាន់មានបញ្ហាខូចទេបាទហើយនៅស្ងួតអត់មានជ្រាបមានសើមទេបងប្អូនណាបាទបាទហើយប៉ែលបងប្អូនណានេះប៉ែលឡាមអីគឺនៅឡាមរបស់វាស្អាតបាទគឺអត់ទាន់បានដូរដែរបងប្អូនណាបាទនៅស្អាតបាទផ្ទៃខាងមុខអីស្អាតណាបាទចំណែកកាងវានេះគឺស្អាតបាទកាងអត់ទាន់មានបញ្ហាបាក់ឬខូចទេបងប្អូនណាបាទនៅទម្រង់របស់វាស្អាតទាំងអស់បាទបាទហើយនឹងហើយឥឡូវវីដេអូខ្ញុំធ្វើមានប៉ុណ្ណេះបាទគឺថតឲ្យបងប្អូនបានមើលបានទស្សនាបាទគឺមួយជុំទៅហើយហើយបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ចង់ដឹងពីព័ត៌មានបន្ថែមទៀតផ្នែកនឹងត្រាក់ទ័រនេះបាទពុកម៉ែបងប្អូនអាចតាក់ទងមកខ្ញុំបាទខ្ញុំនឹងដាក់លេខទូរស័ព្ទFacebook អីនៅក្នុងវីដេអូនឹងតែម្ដងបាទចំណែកខ្ញុំមានប៉ុណ្ណេះបាទចែករំលែកជូនបងប្អូនយើងបាទហើយក៏សូមអរគុណច្រើនបាទសូមជម្រាបលាប៉ុណ្ណេះបាទ។